បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាអំពី App មួយដែលមានឈ្មោះថា BeBoost ហើយប្រហែលជាបងប្អូនឆ្ងល់ហើយថា BeBoost គឺជាអ្វី?បាទ BeBoost គឺជា App បណ្ដាញសង្គមរបស់ខ្មែរនៅពេលដែលយើងនិយាយអំពីបណ្ដាញសង្គមមនុស្សភាគច្រើននឹងគិតទៅដល់ Facebook Instagram TikTok ហើយនិង Twitter ទោះបីជាបច្ចុប្បន្ននេះមាន App បណ្ដាញសង្គមច្រើនប៉ុន្តែ App បណ្ដាញសង្គមនីមួយៗសុទ្ធតែមានមនុស្សប្រើរាប់រយលាននាក់នោះគឺដោយសារតែលក្ខណៈពិសេសហើយនិងមុខងារពិសេសរៀងខ្លួនរបស់ App Facebook មានលក្ខណៈពិសេសរបស់ Facebook Instagram មានលក្ខណៈពិសេសរបស់ Instagram TikTok មានលក្ខណៈពិសេសរបស់ TikTok ប៉ុន្តែដោយឡែក BeBoost ក៏មានលក្ខណៈពិសេសរបស់BeBoostដែរនៅថ្ងៃនេះខ្ញុំចង់ណែនាំបងប្អូនទាំងអស់គ្នាអំពីលក្ខណៈពិសេសហើយនិងមុខងារពិសេសមួយចំនួនរបស់ BeBoost BeBoost គឺជា App បណ្ដាញសង្គមដែលបងប្អូនអាច post ជាអក្សរ post ជារូបភាពនិងមានប៊ូតុងដើម្បីចុច like comment និង share មាន feed ព័ត៌មានប្រចាំថ្ងៃមាន feed trending សម្រាប់រូបភាពណាដែលបានទទួលការ like ច្រើនជាងគេមានមុខងារ shop ដើម្បីធ្វើការទិញលក់ជារៀងរាល់ថ្ងៃហើយលើពីនេះទៅទៀត BeBoost មានលក្ខណៈពិសេសដែលខុសពីបណ្ដាញសង្គមផ្សេងហើយលក្ខណៈពិសេសមួយនោះគឺមុខងារ community competition វាជាកន្លែងមួយដែលមនុស្សអាចចូលមកដើម្បីធ្វើការប្រកួតប្រជែងគ្នាជាក្រុមឬក៏ជាសហគមន៍ទាំងមូលហើយមុខងារនេះផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់បងប្អូនយើងដែលចូលរួមគាំទ្រលេង BeBoost យើងនឹងបាទអញ្ចឹងឱកាសទី1គឺឱកាសរេងនៅលើគេដោយបងប្អូនបានឃើញ profile របស់បងប្រុសម្នាក់ឈ្មោះឡៃឡៃនេះស្រាប់អញ្ចឹងនៅពេលដែលយើងរែងនៅលើគេគឺយើងនឹងមានឱកាសល្បីគឺនឹងមានគេស្គាល់យើងច្រើននឹងមានគេឆ្ងល់អំពីយើងគេនឹងចូលទៅមើល profile របស់យើងបាទឥឡូវនេះខ្ញុំចូលទៅមើល profile គាត់មួយផ្លែតដើម្បីចង់ស្គាល់គាត់បន្ថែមទៀតអញ្ចឹងណាបាទបាទហើយទី2យើងមានឱកាសប្រកួតប្រជែង Power ឈ្នះរង្វាន់ជារៀងរាល់ខែហើយវាមិនមែនគ្រាន់តែឈ្នះរង្វាន់ទេប៉ុន្តែវាជាមុខមាត់នៅក្នុងការដែលមានឱកាសប្រកួតជាមួយនឹងមនុស្សរាប់រយរាប់ពាន់រាប់ម៉ឺនអ្នកផ្សេងទៀតដែលកំពុងតែលេង BeBoost ជាមួយនឹងគ្នាហើយដើម្បីចូលរួមប្រកួតនៅក្នុង Community Competition នេះគឺបងប្អូនគ្រាន់តែចូលទៅក្នុង Daily Quest បាទវាជាកន្លែងដែល user ទាំងអស់អាចចូលមកជារៀងរាល់ថ្ងៃដើម្បីទទួលបាន B និង Power ងាយងាយដែលគ្រាន់តែចុច Claim នៅលើប៊ូតុង B ហើយនឹង Power នោះបងប្អូននឹងទទួលបាន B និង Power ហើយ Power នេះបងប្អូនអាចទទួលបានជារៀងរាល់ម៉ោងដូចជានាទីដែលកំពុងតែ load នៅក្នុងប៊ូតុងនេះស្រាប់បាទមិនហើយបងប្អូនតាមមុខងារនេះគួរឲ្យចាប់អារម្មណ៍ទេបងប្អូនចង់ចូលរួមប្រកួតជាមួយនឹងមនុស្សរាប់ពាន់រាប់ម៉ឺនរាប់សែនអ្នកទេបាទនោះគឺជាឱកាសមួយដើម្បីជួយឲ្យបងប្អូនរែងនៅលើគេហើយមានឱកាសដើម្បីនឹងល្បីល្បាញជាមួយនឹង BeBoost បាទហើយប្រសិនបើបងប្អូនចង់នឹងព័ត៌មានបន្ថែមទៀតអំពី BeBoost បាទសូមចុចជួយនៅក្នុង Group Telegram ខាងក្រោមដើម្បីទទួលបានព័ត៌មានអាប់ដេតជាបន្តទៅទៀតបាទសូមអរគុណ